នៅមេរៀនមុនយើងរោប្របាបដោយប្រើរូបមន្តបំពេញដោយប្រើរូបមន្តបំពេញក្នុងវិញ្ញាសាក្នុងវិញ្ញាសាបោះកថ្ងៃនេះយើងរៀនក្នុងវិញ្ញាសាចាប់កូនឃ្លីឥឡូវយើងមើលកូនឃ្លីជាមានកូនឃ្លីសរុបឥឡូវយើងមើលពណ៌សមាន5ពណ៌ខ្មៅមាន5សរុបមាន10ចឹងឃ្លីយើងមាន10អញ្ចឹងសំនួរគេសួរអីសំនួរគេសួរថាបើគេចាប់ឃ្លីម្ដង3ចាប់ឃ្លីម្ដង3ក្របរោប្របាបដែលចាប់បានឃ្លីខ្មៅមួយយ៉ាងតិចចាប់ឃ្លីម្ដង3រោប្របាបដែលចាប់បានឃ្លីខ្មៅមួយយ៉ាងតិចអញ្ចឹងគ្រូបានបញ្ជាក់ថាក្នុងមេរៀនមុនគឺចង់រោប្របាបប្រភេទនេះគឺគេមិនរោផ្ទាល់ទេគេរោផ្ទាល់ទេគឺគេប្រើគឺគេប្រើរូបមន្តពេបូកពេព្រីមស្មើស្មើនឹងស្មើនឹង1គឺគេតាងពេជាប្របាបដែលចាប់បានឃ្លីទាំង3តែជាឃ្លីពណ៌សទាំង3ពេនោះគេនឹងអាចរោប្របាបដែលចាប់បានឃ្លីខ្មៅមួយយ៉ាងតិចហើយគេអត់រោផ្ទាល់ទេគេរោអានឹងសិនបើពេអានេះវាងាយរោចាប់បានសទាំង3ងាយរោអញ្ចឹងគេអាចរោពេព្រីមប៉ុន្តែមុននឹងគ្រូប្រើរូបមន្តនេះគ្រូចង់ឲ្យយើងរបៀបចេះរោចេះរោប្របាបប្របាបដែលចាប់បានគ្នាខ្មៅមួយយ៉ាងតិចសិនយើងមើលករណីអាចយើងដឹងករណីអាចដំបូងផុតយើងត្រូវស្គាល់ថាករណីអាចតើស្មើប្រមាណក្នុងចំណោមឃ្លី10យើងចាប់យកឃ្លី3តើមានប្រមាណរបៀបអញ្ចឹងយើងចង់រកករណីអាចអញ្ចឹងករណីអាចនិយាយទេគឺឲ្យសារមានឃ្លី10យើងចាប់យក3អញ្ចឹងយើងប្រើបន់យើងប្រើបន្សំបន្សំនៃ10ឃ្លីយក3ឃ្លីអញ្ចឹងស្មើប្រមាណស្មើ10 factorial សំទោសស្មើ10 factorial ចាយនេះ3 factorial 3 factorial ស្មើប្រមាណស្មើនឹង10 factorial 3 factorial 6ពលអត10 13 7 factorial ស្មើតទៅទៀតស្មើនឹងអានេះ7កាប៉ុននេះ10 factorial មានរហូតដល់1គុណ17យើងសម្មូលបាត់ទៅដល់8 9 10នេះអញ្ចឹង3 factorial មក2គុណ3សរុបមកយើងឃើញ120របៀបច្រើនណាស់លី10ចាប់យក3អញ្ចឹងមាន120របៀបអញ្ចឹងជាហៅរកករណីអាចចុះសួរថាសូរករណីស្របយ៉ាងម៉េចទៅករណីស្របយើងមើលករណីស្របគឺឃ្លីខ្មៅមួយយ៉ាងតិចឃ្លីខ្មៅមួយយ៉ាងតិចមានន័យថាម៉េចឃ្លីខ្មៅមួយយ៉ាងតិចបានន័យថាឃ្លីខ្មៅមួយឃ្លីស2ណាឃ្លីខ្មៅមួយឃ្លីស2អាហ្នឹងទី1ទី2ឬអីឬឃ្លីខ្មៅ2ឃ្លីស1អាហ្នឹងចាត់ទុកថាឃ្លីខ្មៅមួយយ៉ាងតិចដែរព្រោះមួយយ៉ាងតិចមួយក៏បានពីរក៏បានឬអីឬឃ្លីខ្មៅ3អាហ្នឹងណែអាឃ្លីខ្មៅ3នេះគេអាចថាក្តោបន័យថាឃ្លីខ្មៅមួយយ៉ាងតិចដែរអញ្ចឹងឃ្លីខ្មៅមួយយ៉ាងតិចវាប្រកបន័យឃ្លីខ្មៅមួយក៏បានឃ្លីខ្មៅមួយសល់2ឃ្លីខ្មៅ2សល់1ឬឃ្លីខ្មៅ3វាប្រកប3រឿងហើយវាប្រកបប្របាប3នេះអញ្ចឹងឃ្លីខ្មៅមួយយ៉ាងតិចគឺណែ
ប្របាបនេះឬប្របាបនេះឬប្របាបនេះពាក្យថាឬគឺបោកហើយអញ្ចឹងយើងត្រូវរកប្របាបនេះមួយនេះមួយរកប្របាប3ទៀតមកបោកចូលគ្នាទៅឃើញឃ្លីខ្មៅមួយយ៉ាងតិចពិបាកណាស់ប្របាបប្រភេទនេះពិបាកឥឡូវយើងរកមួយសិនយើងដឹងករណីអាយគឺ100 120អញ្ចឹងករណីស្របករណីស្របងាយទេឃ្លីអីអានេះវាឃ្លីខ្មៅ1ឃ្លីស2 1នឹងក្នុងចំណោមបានក្នុង5អញ្ចឹង5 5យក1ស2 5យក2អញ្ចឹងយើងប្រើផលយើងប្រើអីយើងប្រើផលគុណនៃប្រើគុណផលគុណនៃបន្សំនេះ5ផតូយ៉ែលខ្មៅ1ក្នុងចំណោម5យក1 2នេះស2នេះក្នុងចំណោម5យក2អញ្ចឹងផលគុណស្មើនឹង5ផតូយ៉ែលនេះ1ផតូយ៉ែល5ដក1 4ផតូយ៉ែល5ផតូយ៉ែល2ផតូយ៉ែល5ដក2 3ផតូយ៉ែលសរុបគឺ50អញ្ចឹងប្របាបដែលចាប់បានឃ្លីខ្មៅ1ស2ស្មើនឹងស្មើនឹងអីស្មើនឹង50ចៃ120ស្មើនឹង5លើ12នេះយើងរកបានប្របាបមួយហើយរកបានមួយហើយឥឡូវយើងរកមួយនេះទៀតរកនេះមួយទៀតរកយ៉ាងម៉េចដើម្បីរកហ្នឹងយើងស្គាល់ករណីអាចហើយយើងនៅតែរកករណីស្របករណីស្របឃ្លីខ្មៅ2ក្នុងចំណោម5ឃ្លីស1ក្នុងចំណោម5អញ្ចឹងយើងប្រាប់ផលគុណនៃអីផលគុណនៃបន្សំផលគុណបន្សំនេះ5យក2 5យក1ស្មើនឹង50ដែរអញ្ចឹងប្របាវាងាយទេប្របាវាគឺបាទប៉ណ្ណឹងឥឡូវចូលនេះខ្មៅ3ធ្វើម៉េចខ្មៅ3ប្របាខ្មៅ3ប្របាខ្មៅ3ខ្មៅ3គឺ5យក3ងាយទេកានិសោវាគឺ5យក3ស្មើនឹង5ហ្វាក់តូយ៉ែល3ហ្វាក់តូយ៉ែល5ដក3 2ហ្វាក់តូយ៉ែលស្មើប្រហែលស្មើ4ស្មើ10អញ្ចឹងប្របាវាស្មើប៉ុណ្ណឹងអញ្ចឹងយើងបានប្របា3ហើយពេ1ពេ2ពេ3អញ្ចឹងពេនេះប្របាពេនេះសរុបមកវាស្មើនឹងផលបូកនៃប្របាពេ1បូកពេ2ពេ3ស្មើនឹងសរុបទៅគឺ11លើ12ជាប្របាដែរចាប់បានឃ្លី1យ៉ាងតិចគឺយើងរោអញ្ចឹងពិបាកណាស់យើងរោប្រភេទនេះពិបាកណាស់ដោយសារថាយើងរោប្រភេទនេះគឺយើងអត់ប្រើរូបមន្តបំពេញទេអញ្ចឹងឃើញថាយើងត្រូវដើម្បីរោឃ្លីខ្មៅ1យ៉ាងតិចយើងត្រូវរោឃ្លីខ្មៅ1សានបូកនឹងរោឃ្លីខ្មៅ2បូកនឹងរោឃ្លីខ្មៅ3អញ្ចឹងបាននីមួយនីមួយបូកចូលគ្នារោវិធីនេះលំបាកណាស់ប៉ុន្តែគេមានរបៀបមួយទៀតគឺគេអត់រោអញ្ចឹងទេគេប្រើរូបមន្តបំពេញគេប្រើរូបមន្តបំពេញគេតាំងពេព្រីមគឺចាប់បានឃ្លីស3ណែចាប់បានឃ្លីស3គេដឹងថាអាចាប់បានឃ្លីស3ហ្នឹងវាច្រាស់គ្នានឹងសច្រាស់គ្នានឹងអីបានខ្មៅ1ខ្មៅ2ឬខ្មៅ3វាច្រាស់គ្នាអញ្ចឹងហើយយើងបានអីយើងដឹងថាប្របាបដែលចាប់បានឃ្លីពណ៌សទាំង3នេះគឺណែដោយសារករណីអាចវា120អញ្ចឹងករណីស្របវាគឺឃ្លីខ្មៅ5យក3អញ្ចឹងស្មើប្រហែលស្មើនឹង10អញ្ចឹងស្មើនឹង1ប៉ុណ្ណឹងអញ្ចឹងចង់រកប្របាបដែលចាប់បានឃ្លីខ្មៅ1យ៉ាងតិចងាយទេពេលយើងស្គាល់អានេះស្គាល់ហ្នឹងហើយអញ្ចឹងយើងដឹងអានេះបំពេញវាស្អីណែបំពេញវាអញ្ចឹងពេនឹងពេព្រីមបំពេញគ្នាព
ពេលនឹងពេលព្រៀមបំពេញគ្នាពេលនេះគឺអីពេលព្រៀមគឺចាប់បានឃ្លីស3ពេលនេះគឺចាប់បានឃ្លីខ្មៅ1យ៉ាងតិចបំពេញគ្នាអញ្ចឹងវាផលបូកវាស្មើនឹង1អញ្ចឹងយើងទាញទាញអីទាញពេលទាញពេលពេលនេះបូកអានេះស្មើនឹង12អញ្ចឹងពេលស្មើនឹងដកពេលស្មើអីពេលស្មើនឹងពេលស្មើនឹង1ដកនឹងស្មើនឹង1ស្មើនឹង1ដក1លើ12ស្មើនឹង11លើ12អញ្ចឹងវាស្មើនឹងអីស្មើនឹងវាស្មើនឹងនេះយើងមើលវាស្មើនឹងកាលមុនយើងហៅតាមតាមនេះយើងហៅតាមតាមពេល1បូកពេល2បូកពេល3ស្មើប៉ុណ្ណឹងឥឡូវយើងរកផលបូកឯងហៅតាមរូបមន្តបំពេញក៏យើងរកឃើញអញ្ចឹងដែរអញ្ចឹងលទ្ធផលលទ្ធផលដូចគ្នាបើយើងមើលរបៀបទី1ឬទី2ទី1វែងណាស់ទី2យើងរកប្រើរូបមន្តនេះយើងរកប្របាបតែមួយទេរកអាប្របាបប្រឆាំងវាគឺអីគឺប្របាបដែលចាក់បានគីសតទាំង3មកអញ្ចឹងវាជាបំពេញរបស់វាជាប្របាបបំពេញនៃការចាក់បានគីខ្មៅមួយយ៉ាងតិចបើខាងលើនេះយើងរកថាដើម្បីរកចាក់បានគីខ្មៅមួយយ៉ាងតិចយើងប្រើអាគីខ្មៅ1ឬគីគីខ្មៅ2ឬគីខ្មៅ3រកបានមួយមួយយើងបោចូលគ្នាយើងធ្វើប្របាបនឹងទៅអញ្ចឹងរបៀបរកគឺមានពីររបៀបអញ្ចឹងរបៀបទី2នេះមាន